បាទជំរាបសួរពុកម៉ែបងប្អូននេះគឺជា ឡត ដែលសាងឡើងពី fossil ឈើអាយុកាល5 600លានឆ្នាំបាទហើយសាច់បែបនេះ គឺសាច់កម្រិតលេខ1តែម្ដងហើយមិនងាយនឹងរកទេ គឺខ្ញុំកាត់អស់សាច់ច្រើនគីឡូមែនទែនទើបមានសាច់នេះនៅខាងក្នុងសាច់ហើយធ្វើនេះគឺធ្វើជូនបងប្រុសនៅខាងបាវិតបាទគាត់កំងយូរហើយទើបតែខ្ញុំកាត់ចំហើយគាត់ក៏ OK បាទពុកម៉ែបងប្អូនឃើញសាច់នេះមើលទៅ គឺជាសាច់ប្រេះប៉ុន្តែ បច្ចុប្បន្នលែងប្រេះហើយសាច់នេះប្រេះកាលពី500លានឆ្នាំមុនអីអញ្ចឹងទៅ ហើយដល់ទៅពេលយូរលានឆ្នាំទៅ ផ្សារសាច់គ្នាវិញដូចយើងយកដែកបាទយកដែកមកផ្សារជាមួយនឹងធូបបាទធូបផ្សារអញ្ចឹងណាបាទគឺបែបហ្នឹងផ្សារជាប់សាច់គ្នា100%ហើយកន្លែងធ្នេហ្នឹងគឺចាំងបែបហ្នឹងចាំងធ្នេបែបហ្នឹងអញ្ចឹងហើយបានថាសាច់ផ្សារគ្នាវិញស្អាតណាស់បាទកាឡាដូចជាផែនទីហើយកន្លែងនេះកាឡាដូចជាកាឡាអីមួយយ៉ាងសាច់លឿងហ្នឹងបាទសម្រាប់ទំហំឡតនេះវិញគឺប្រវែងប្រវែង8 8ហ៊ុនហើយទំហំ14លីបាទបងប្រុសគាត់យកទៅធ្វើជាបន្តោងខ្សែកហើយខាងខាងនេះគឺយើងសម្រាប់ដោតខ្សែហើយអមសងខាងនេះគឺមានអង្កាំចំនួន2គ្រាប់បាទគឺលក្ខណៈបែបនេះបាទស្អាតពិសេសពិសេសខ្លាំងហើយបើចង់បានសាច់បែបនេះមិនងាយទេពុកម៉ែបងប្អូនមិនងាយទេហើយខ្ញុំមិនមិនទទួលមិនធានាមិនធានាថានឹងរកជូនទេបើសិនជាពុកម៉ែបងប្អូនបើស្រឡាញ់អាចអាចនិយាយថានិយាយទុកអញ្ចឹងណាអាចនិយាយទុកទុកលេខទូរស័ព្ទអីចឹងទៅបាទហើយស្រឡាញ់ហើយចរចាតម្លៃគ្នាត្រូវបើខ្ញុំថ្ងៃណាដែលខ្ញុំកាត់បានខ្ញុំប្រទេសសាច់ហ្នឹងអាហ្នឹងគឺអាចធ្វើជូនបានហើយប៉ុន្តែសម្រាប់តម្លៃគឺខុសគ្នាជាមួយនឹងសាច់ដែលយើងធ្វើមកជាសាច់ស្អាតលាយជាទូទៅ គឺតម្លៃខុសគ្នាពុកម៉ែបងប្អូនបាទវាជាការធម្មតាទេសម្រាប់តម្លៃនៅពេលដែលរបស់អ្វីមួយដែលកម្រហើយកម្រខ្លាំងប្រៀបដូចជាសាច់នេះអញ្ចឹងគឺតម្លៃគឺពិតជាខុសគ្នាអញ្ចឹងពុកម៉ែបងប្អូនដូចឡានបាទមានឡាន base option ឡាន half option ហើយនិងឡាន full option បាទគឺបែបហ្នឹងអញ្ចឹងសម្រាប់ full option គឺប្រកាសជាថ្លៃជាង half ហើយនិង base ហើយបាទអរគុណច្រើនពុកម៉ែបងប្អូន។